ដីព្រះមហាមោគលានណាញាតិញោម អាត្មាសំដែងពីម្សិលហ្នឹងតអំពីព្រះមហាមោគលាន ប្រវត្តិរបស់លោកបន្តិច។ ព្រះមហាមោគលានកំពូលរិទ្ធ តែទីបំផុតត្រូវចោល500នាក់កាប់ច្រាំដូចប្រហុកអញ្ចឹងញាតិញោម។ កំពូលរិទ្ធណា ព្រះមហាមោគលានហ្នឹងគឺជាអគ្គសាវកឆ្វេងអេតតកៈផ្នែកខាងមានរិទ្ធ។ ព្រះមហាមោគលានចង់ហោះទៅឋានសួគ៌ ទៅឋានសួគ៌បាន ចង់ហោះសំដែងបាតិហា យកភ្នំដាក់នៅលើស្មាទាំងសងខាងក៏បាន យកផែនដីប្រតិពីទាំងមូលដាក់នៅលើបាតដៃ យកបរិស័ទប្រជាកសិករពុទ្ធបរិស័ទទាំងអស់ដាក់លើដៃម្ខាងទៀត ក៏ព្រះមហាមោគលានធ្វើបានញាតិញោម។ មានសំដែងច្រើនដែលព្រះដ៏មានពភាកព្រះអង្គកោតសរសើរព្រះមហាមោគលានគឺជាអ្នកកំពូលខាងរិទ្ធ។ មានសម័យថ្ងៃមួយ ព្រះមហាមោគលាននឹងឡើងទៅកាន់ឋានតាវតឹងញាតិញោម ទៅកាន់ឋានតាវតឹងត្រង់វិមានរបស់នាងធីតាទេវធីតាមួយរូប។ ឃើញវិមានស្រស់ស្អាតដូច្នេះ ទេពតាទេវធីតានឹងចុះមកឃើញព្រះមហាមោគលាន ថ្វាយបង្គំលោក ថ្វាយបង្គំហើយសួរ បើពិតលោកម្ចាស់ដ៏ចម្រើន តើលោកម្ចាស់ទៅនិមន្តមកពីទីណាហ្នឹង? ព្រះមហាមោគលានថា អាត្មាមកពីមនុស្សលោក។ អាត្មាឆ្ងល់ចុះបានចំណែកនៃបុណ្យអីហ្នឹង បាននាំគ្នាមកកើតឋានសួគ៌គ្រប់គ្នាអញ្ចឹង សិទ្ធទេវធីតាអញ្ចឹង អត់មានទេវបុត្រទេណាញោម សិស្សស្រីស្រីអញ្ចឹង បានយាយយាយច្រើនបាត់តាតាអស់ណាយាយណោះ ណាយាយណោះ តកផ្អែមបន្តិចបានកណា។ នៅកន្លែងព្រះមហាមោគលានដែលលោកឡើងទៅឋានសួគ៌ហ្នឹង ឋានតាវតឹងហ្នឹង ទេវធីតាច្រើនញាតិញោមមកថ្វាយអង្គមលោក ទេវបុត្រអត់មានទេ មិនដឹងទៅណាអស់ទេ។ ដូចយើងឥឡូវហ្នឹងចឹង រត់ទៅអស់ហើយ នៅខ្លះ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 ហ្នឹងបែបសិតទេវបុត្រទេ តាកំភៃទៅហ្នឹងសឹម1000នាក់បរិវារ។ តើដល់ពេលហើយ ព្រះមហាមោគលានលោកសួរទេវធីតាម្នាក់ម្ដងម្នាក់ម្ដង សួរថា តើបានបំពេញបុណ្យអីបានមកកើតនៅទីនេះ? ទេពតាទេវធីតាខ្លះអៀនណាញាតិញោម។ អៀនយ៉ាងម៉េច? បុណ្យវាតិចពេកបានទៅកាន់ឋានសួគ៌នឹង ប្រាប់ព្រះមហាមោគលានវាអៀនខ្លួនឯងទៅ បានសម្ភាសម្ដងមួយម្ដងមួយ។ ទេពតាមួយឆ្លើយថា ខ្ញុំព្រះអង្គអត់បានធ្វើអីទេលោកម្ចាស់ ហើយគ្រាន់តែរក្សាពាក្យសច្ចៈជាប់លាប់ល្អប៉ុណ្ណោះ បានមកកើតឋានសួគ៌។ ណែញោមស្ដាប់បានទេញោម? ទេពតានឹងថា គ្រាន់តែរក្សាពាក្យសច្ចៈមិនកុហកគេសោះ បានមកឋានសួគ៌ បានមកទេវលោក។ អសម្ភារទេវតាមួយនឹងហើយ ព្រះមហាមោគលានសួរទេពតាទេវធីតាមួយទៀត បានប៉ុននឹងដោយសារអី? ប៉ុនដែលកើតឡើងមកគ្រាន់តែបំរើមេដាបិតាទេ បានមកឋានសួគ៌ដែរ។ តែញាតិញោមទៅសួរទេពតាមួយទៀត ទេវធីតានឹងប្រាប់ថា ខ្ញុំម្ចាស់បានមកកាន់ទីនេះដោយខ្លះប្រគេនផ្លែឈើ ខ្លះប្រគេនទឹកសម្រាប់ពុលមាត់ចំពោះវិខុសង្ឃ ខ្លះប្រគេនចង្ហាន់បណ្ឌបាត ខ្លះប្រគេនលាជ ខ្លះប្រគេនបាយក្តាំង ខ្លះប្រគេននេះប្រគេននោះ។ សម្ភារទេវធីតាទាំងអស់បានចំណែកនៃបុណ្យហ្នឹង បានទៅកាន់ស្ថានសួគ៌ណាញាតិញោម។ យើងមើលគេធ្វើដល់ប៉ុណ្ណឹងសោះណាញោមណា ខ្លះប្រគេនតែផ្លែឈើបានទៅឋានសួគ៌ដែរ ចុះតម្រាំយើងអង្គុយបត់ជើងម្លឹងម្លឹងមិនឲ្យទៅមិនណាញោម មែនទេ? ទៅអស់ទៅអីអើអញ្ចឹងសម្ភាររបស់ព្រះមហាមោគលានហ្នឹង ពេលដែលលោកជ្រាបនៅហេតុការណ៍ប៉ុណ្ណឹង ថាអណបុណ្យកុសលមិនតិចទេ ដែលមនុស្សបំពេញហើយបានទៅកាន់ទេវលោក។ ដូចយើងដាំដល់ស្វាយអញ្ចឹង ដាំស្វាយផ្លែមួយគ្រាប់ តើដែលស្វាយនឹងដុះឡើងដើមធំមក ផ្លែប្រមាណផ្លែញាតិញោម? ផ្លែមួយគ្រាប់វិញហ៎? ស្វាយផ្លែវិញមួយគ្រាប់ហ៎? ផ្លែច្រើនណាញោមណា។ យ៉ាងណាមិញប៉ុននឹងដែលដាំហើយអញ្ចឹងញាតិញោម គ្រាន់រក្សាពាក្យសច្ចៈមួយបានទៅទេវលោក ដូចយើងដាំដើមស្វាយមួយគ្រាប់ តែផ្លែមកមិនមែនតែមួយផ្លែទេញោម ដាំអីក៏ដោយ ផ្លែមានគ្រាប់មានសៅម៉ៅទុរេន ផ្លែប៉ោម ផ្លែអីក៏ដោយ បីដូចជាញោមដាំប៉ុនដូចគ្នា ពេលអំណាចនេះឲ្យផលក៏មិនតិចដែរញាតិញោម។ យ៉ាងណាមិញ មិនមែនតែប៉ុនទេ បាបដូចគ្នាណាញោម បាបពេលដាំបន្តិចឲ្យផលក៏ច្រើនដូចគ្នា។ ព្រះមហាមោគលានលោកសាកសួរទេវធីតានឹងចប់សពគ្រប់ហើយ លោកត្រឡប់ពីឋានតាវតឹងចូលមកកាន់សំណាក់ព្រះដ៏មានពភាក។ ស្គាល់ព្រះដ៏មានពភាកអីញាតិញោម? ស្គាល់ទេ? អត់ស្គាល់ទេ។ ស្គាល់ពុទ្ធទេចា? ស្គាល់ព្រះសម្មាសម្ពុទ្ធទេចា? ស្គាល់ព្រះចិនស្រីទេ? ស្គាល់ព្រះវិចិត្រមា? ស្គាល់ព្រះភគវី? ស្គាល់ព្រះវិជាចរណៈសម្បណ្ណោ? ស្គាល់ព្រះសុគតោ? ស្គាល់ព្រះលោកវិទូ? តែមួយតើ អើព្រះអរហង្គសម្មាសម្ពុទ្ធោ វិជាចរណៈសម្បណ្ណោ សុគតោ លោកវិទូ អនុត្តរោ បរិសតមសារថិ នឹងសេពនាមរបស់ព្រះអង្គ ទៅហៅព្រះអង្គមួយណាក៏បានដែរណាញាតិញោមណា តែពនាមដែលពេញសិទ្ធតែម្ដង ដែលច្រើនក្នុងចម្ពូទ្វីបគេស្គាល់ថាព្រះសមណៈគោតមណាញាតិញោម ស្ដាប់បានអត់ញោម? ព្រះមហាមោគលានជាអគ្គសាវកខាងឆ្វេង ពេលដែលចូលមកក្នុងសំណាក់នៃព្រះដ៏មានពភាកជាអង្គម្ចាស់ ពេលដែលចូលមកដល់ហើយញាតិញោម យករឿងហ្នឹងទទួលសួរចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់។ ផន្ទេភគវី បពិតព្រះដ៏មានពភាកដ៏ចម្រើន គ្រាន់តែបំពេញនៅពាក្យសច្ចៈមួយបានទៅឋានសួគ៌មែនឬព្រះអង្គ? គ្រាន់តែប្រកេនផ្លែឈើ គ្រាន់តែប្រកេនទឹកខ្ពុលមាត់ ឈើស្តន់គឺឈើចាក់ថ្មិញនឹងក្តី បាយក្តាំងក្តី លាជក្តី ប្រកេនប៉ុណ្ណឹងអាចទៅឋានសួគ៌បានទេព្រះអង្គ? ពេលនោះព្រះដ៏មានពភាកជាអង្គម្ចាស់នៃយើង ព្រះអង្គទ្រង់ត្រាស់ថា មនាលមកកលៀន គ្រាន់តែឯងទៅសម្ភាសទេពតាហើយ តាចាំបាច់អ្នកឯងមកសួរតថាគតធ្វើអី? អ្នកឯងឃើញទេពតាដែលទទួលអំណាចនៃប៉ុនហ្នឹងហើយឯតា អ្នកឯងចាំបាច់មកសួរតថាគតអី? ប៉ុនហ្នឹងវាឲ្យផលមកអញ្ចឹង អ្នកញាតិញោមស្ដាប់បានទេញាតិញោម? នឹងដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់ឆ្លើយតបជាមួយនឹងពពួក បើជាមួយនឹងព្រះមហាមោគលាន ដែលព្រះមហាមោគលានលោកមានឫទ្ធិអំណាចឡើងទៅកាន់ស្ថានសួគ៌ ព្រះអង្គមានឫទ្ធិអំណាចចុះទៅកាន់នរកញាតិញោម ឫទ្ធិណាចុះទៅកាន់នរកឧសតៈនរក។ ពេលដែលទៅដល់ឋាននរក ដល់ទីណាកន្លែងណា លោកដើរទស្សនាដើរមើលសត្វនរកទាំងឡាយ។ ពេលដែលព្រះមហាមោគលានលោកទៅដល់កំពុងទៅរងទុក្ខយ៉ាងក្រៃលែង ពេលនោះលោកនិមន្តទៅដល់ទីនោះ សត្វនរកស្រាកស្រានទុក្ខ ពេលនិមន្តផុតវិញបានទុក្ខវិញ ពេលទៅដល់កន្លែងទុក្ខមួយ ដល់កន្លែងមួយទៀត សត្វនរករួចទុក្ខម្ដងទៀត។ ចឹងការទស្សនារបស់លោកក្នុងឋាននរកឈ្មោះថាឧសតៈនរក ក៏លោកបានទៅដែរញាតិញោម ប៉ុន្តែមានពពួកនរកទាំងឡាយ ពពួកប្រែតទាំងឡាយបានផ្ដាំព្រះមហាមោគលានថា លោកម្ចាស់ ពេលលោកម្ចាស់ត្រឡប់ទៅវិញ សូមលោកម្ចាស់យកដំណឹងនេះទៅប្រាប់កូនចៅរបស់ខ្ញុំម្ចាស់ផង នៅស្រុកនេះតំបន់នេះ ថាខ្ញុំម្ចាស់នឹងបានមកកើតនរក បានមកកើតប្រែត ដោយសារតែការរកស៊ីចិញ្ចឹមចំពោះកូនប្រុសកូនស្រី។ សូមលោកម្ចាស់ត្រឡប់ទៅវិញប្រាប់ឲ្យកូនប្រុសកូនស្រីបងប្អូនទាំងអស់ធ្វើបុណ្យឧទ្ទិសឲ្យខ្ញុំព្រះករុណាដែលរងទុក្ខវេទនានៅទីនេះផង។ ហ្នឹងហើយញាតិញោម យើងហ្នឹងក៏អត់រួចខ្លួនដែរញោម កុំថារួចខ្លួន យើងហ្នឹងក្រែងលោញាតិញោម ប៉ុន្តែកាលនោះមានព្រះមហាមោគលានក៏នាំសារ ឥឡូវនេះគ្មានអង្គណាទៅនាំបានទេ តែអាត្មាទៅមិនរួចទេញាតិញោម។ ប៉ុន្តែយើងគួរគិតពិចារណាមើលញាតិញោម នរកទាំងឡាយប្រែតទាំងឡាយផ្ដាំព្រះមហាមោគលាន សូមលោកម្ចាស់ត្រឡប់ទៅវិញទៅប្រាប់កូនខ្ញុំកណាផង ខំរស់ស៊ីដើម្បីវា ខំចាំវា ឥឡូវហ្នឹងមកកើតប្រែតមកកើតនរក កុំអោយឃើញធ្វើបន់ឲ្យសោះ បន្តិចក៏អត់ឃើញដែរ ចិត្តដល់ភ្ជុំបិណ្ឌទៀតហ្នឹងមែនទេញោម? តែដល់ភ្ជុំបិណ្ឌកំសត់ទៀតទេញោម? កុំសบายចិត្តណា ភ្ជុំបិណ្ឌណាត្រូវកំសត់ណា ហើយផ្ដាំកូន កូនណាតាន់ម៉ែអាចនិយាយរកកូនបានណា បើសម័យព្រះមានព្រះមហាមោគលានគ្រាន់ផ្ដាំឥឡូវអត់ទេផ្ដាំនៅរស់ឲ្យហើយចៃដន្យម៉ែស្លាប់ទៅឪស្លាប់ទៅអាសាទៅវត្តឲ្យញឹកបន្តិចបើម៉ែបើឪទៅកើតប្រែតពឹងលើកូនចៅធ្វើបុណ្យឲ្យអាចផ្ដាំបានទេញោមណាកុំគ្រាន់បើទេអត់ទេកណាអត់មានស្លាប់ទៅកើតប្រែតទេកណាដឹងតែទៅឋានសួគ៌តើអាយុបន្តិចណាញោមព្រោះរឿងជីវ័នដែលចិត្តដែលប្រព្រឹត្តទៅកាលពីមុនដែលញោមមិនទាន់នឹងជីវ័នដែលយើងមិនទាន់ចេញចាក់រូបទៅកាលពីយើងនៅពេញកម្លាំងណាញាតិញោមកាលដែលយើងធ្លាប់ចិញ្ចឹមបុត្រធ្លាប់ចិញ្ចឹមកូនប្រុសស្រីញាតិញោមអាត្មាជឿទាំងញោមអាត្មាទាំងញាតិញោមសុទ្ធតែធ្លាប់បំពេញបាបដើម្បីចិញ្ចឹមកូនហ្នឹងមែនទេយាយមែនអត់សិតតែបំពេញបាបដើម្បីចិញ្ចឹមកូនណាអាត្មាកើមិនទាន់បួសឃើញញោមអាត្មាអញ្ចឹងឯងធ្វើសុខចិត្តធ្វើអំពើបាបដើម្បីតែយកទ្រព្យរបស់ទាំងអស់ហ្នឹងឲ្យជីវិតកូនហ្នឹងរស់រានបានយកមកឲ្យកូនស៊ីយកមកឲ្យកូនបរិភោគខ្លួនឯងសុខចិត្តអត់មាត់ខ្លួនឯងញាតិញោមសុខចិត្តអត់មាត់ខ្លួនឯងឲ្យតែបានកូនប្រុសឲ្យតែបានកូនស្រីជាទីស្រឡាញ់របស់គាត់បានបរិភោគខ្លួនឯងអត់ក៏អត់ចោះមែនទេញោមចិត្តជាម្ដាយចិត្តជាឪពុកអញ្ចឹងហើយហ៊ានធ្វើបាបសពគ្រប់ទាំងអស់ហ្នឹងដែលស្លាប់ទៅដែលយើងមើលមិនឃើញណាញាតិញោមអញ្ចឹងហើយបានឲ្យចម្រើនធម៌ដោយរឿយស្ដាប់ធម៌រឿយធ្វើចិត្តហ្នឹងឲ្យវាត្រជាក់ធ្វើចិត្តហ្នឹងដើម្បីបំពេញនូវសេចក្តីល្អក្រែងលោធ្លាប់សតិអារម្មណ៍ទៅកើតទីហ្នឹងព្រះមហាមោគលានលោកនាំសារអញ្ចឹងមកបានញាតិញោមទៅនាំតំណឹងមកបានថាណែកូនចៅស្រុកណែមេដាបិតារបស់ខ្លួនបានមកកើតទីដែលថោកទាបកូនចៅស្រុកណែមេដាបិតាមកកើតនៅទីនេះត្រង់នេះរហូតញាតិញោមពេលដែលព្រះមហាមោគលានលោកនិមន្តត្រឡប់អំពីឧសតនរកមកវិញបានទទួលដំណឹងអំពីសត្វនរកក្តីដែលរងទុក្ខធ្ងន់រងទុក្ខស្រាលក្តីដែលប្រាប់ចំពោះកូនចៅដែលត្រូវមានសាច់សាលហិតដែលទៅកើតនៅក្នុងទីនោះកូនចៅសម័យនោះគេតក់ស្លុតក្នុងការធ្វើបុណ្យនឹកឃើញឪពុកម្ដាយទៅកើតប្រែតកើតនរកចឹងភាពអស្ចារ្យរបស់ព្រះមហាមោគលានចង់ទៅឋានសួគ៌ក៏បានចង់ទៅឋានព្រំក៏បានចង់ទៅប្រែតក៏បានចង់ទៅនរកក៏បាននេះដែលព្រះអង្គកោតសរសើរព្រះមហាមោគលានគឺជាអ្នកដែលកំពូលរិទ្ធក្នុងព្រះសាសនាញោមបើគេសួរញោមថាមើលយាយកាន់សាសនាអីខ្ញុំកាន់សាសនាពុទ្ធណាញាតិញោមមែនអត់កាន់ពុទ្ធអត់កាន់ពុទ្ធសាសនាអត់ហ្នឹងហើយគេសួរទៀតមើលយាយកាន់ពុទ្ធសាសនាប្រហែលឆ្នាំហើយតាំង379មកកាន់ដល់រហូតណាឥឡូវហ្នឹងណាញាតិញោមហើយគេសួរទៀតមើលកាន់សាសនាពុទ្ធមានអង្គរៈហ្នឹងខាងឆ្វេងខាងស្ដាំពនាមអីខ្លះឆ្លើយថាម៉េចញោមបើយើងនិយាយឥឡូវយើងនិយាយថាអង្គរៈបើយើងនិយាយសម័យព្រះនិយាយថាអគ្គសាវកស្ដាំឲ្យឆ្វេងអគ្គសាវកស្ដាំពនាមអីតាកុំឲ្យប្រយ៉ងសួរយាយអគ្គសាវកស្ដាំពនាមអីញោមយាយញោមដើមរឹសឃើញទេថាមែនហ៎អាណន់ខុសឆ្ងាយទេណែណាមើលឲ្យតែយាយណាថារួចហ្នឹងឲ្យបន្ទុកមួយលានហ្នឹងបាទហ្នឹងបានត្រូវញាតិញោមហ្នឹងព្រះសិរីបុត្រជាអគ្គសាវកស្ដាំអគ្គសាវកស្ដាំហើយព្រះអង្គតែងតាំងព្រះសិរីបុត្រគឺជាអ្នកអេតតកៈកំពូលខាងមានបញ្ញាភ្លៀងមួយរាវរាប់អស់តំណក់ទឹកភ្លៀងញាតិញោមចុះអ្នកណាខាងឆ្វេងញាតិញោមក្រោយចង់តែឯងទៅណាទៅនោះបាច់សួរទេទេសទៅមែនទេសទៅចាំបាច់សួរទៅអីតើព្រះមហាមោគលានជាអគ្គសាវកឆ្វេងហើយលោកកំពូលខាងមានរិទ្ធញាតិញោមចង់ដោយការចាញ់ចំពោះនន្តោបនន្តក្តី ព្រះអង្គប្រមាលមើលនៅឧបនិស្ស័យសត្វតើនន្តោបនន្តនេះគួរនឹងអ្នកណាដែលជាវិស័យក្នុងការបង្ក្រាបនន្តោបនន្តនេករាជបានមើលទៅមានតែព្រះមហាមោគលានកំពូលរិទ្ធបានញាតិញោមអាចបង្ក្រាបក្នុងការផ្សព្វផ្សាយសាសនាបានកាលនោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅឯដល់អាកាសសាវកព្រះអង្គទៅជាមួយនន្តោបនន្តនេករាជកំពុងតែនិមិត្តខ្លួនឯងសបាយរីករាយងើយទៅលើឃើញសាវកមានព្រះដ៏មានពភាជាដើមហោះកាត់ប្រស័យស័ករបស់គេគេដែរសាមណៈអស់នេះមិនព្រមដើមដីទេសុកចិត្តហោះកាត់ក្បាលឯងឲ្យធូលីធ្លាក់លើក្បាលឯងខឹងញាតិញោមនិមិត្តខ្លួនឯងជានាគរុំពាត់រហូតដល់ភ្នំព្រះសម័យរុំពាត់ហើយព្រះដ៏មានពភាព្រះអង្គត្រាស់ទៅព្រះមហាមោគលានតែមនាលមោគលានចូលអ្នកបង្ក្រាបនន្តោបនន្តនិករាជឲ្យមានសមាទិដ្ឋិវិញផងព្រះមហាមោគលាននិមិត្តខ្លួនឯងជានាគដូចគ្នាញាតិញោមនិមិត្តខ្លួនឯងជានាគនាគនោះនន្តោបនន្តទៅចេញផ្សែងមកព្រះមហាមោគលាននាគដូចគ្នានិមិត្តខ្លួនចឹងដូចគ្នាចេញផ្សែងដូចគ្នាចេញភ្លើងមកព្រះមហាមោគលានចេញភ្លើងដូចគ្នារហូតដល់ពាត់ជុំវិញភ្នំព្រះសម័យព្រះមហាមោគលាននិមិត្តខ្លួនឯងពាត់ពេញលើនន្តោបនន្តនេករាជរិទ្ធយ៉ាងណាក៏ដោយព្រះមហាមោគលានអាចប្រក្រាបបានណាញាតិញោមរហូតរាប់នៃការសំដែងរិទ្ធបរិហានឹងមានច្រើនបែបច្រើនប្រការទីបំផុតព្រះមហាមោគលានចូលទៅក្នុងពោះរបស់នន្តោបនន្តនេករាជចូលសន្ធិដ្ឋក្នុងហ្នឹងអត់ចេញញាតិញោមទាត់ធាក់ក្នុងពោះវៀនក្នុងពោះតាំងក្នុងពោះរបស់នន្តោបនន្តនេករាជហ្នឹងរហូតដល់ពេលចេញពីមាត់របស់នន្តោបនន្តនេករាជនិមិត្តក្លាយជាសត្វគ្រុឌហើយនេះឯគ្រុឌនេះកាលណាឃើញគ្រុឌដឹងដរុតដែរញាតិញោមដល់និមិត្តសត្វគ្រុឌសូមចុះចាញ់ទៅបានដល់នៅការជាទីពឹងទីរលឹកអំពីសំណាក់ព្រះមហាមោគលានពេលនោះព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់នៅនឹងសំដែងប្រោះចំពោះនន្តោបនន្តនេករាជឲ្យមានសមាទិដ្ឋិវិញឈប់មានមិច្ឆាទិដ្ឋិយល់ខុសដូច្នោះនេះដោយរិទ្ធិបរិហារបស់ព្រះមហាមោគលានដែលមានរិទ្ធបង្ក្រាបអ្នកដែលខ្លាំងបានញាតិញោមបើយើងគិតឥឡូវថាអ្នកដែលពូកែដើម្បីបង្ក្រាបក្នុងសាសនាសម័យយើងឥឡូវគឺអត់មានអ្នកដែលមានរិទ្ធដូច្នោះទេប៉ុន្តែសម័យព្រះមានព្រះមហាមោគលានញាតិញោមថ្ងៃមួយទៀតរឿងសេដ្ឋីឈ្មោះមច្ឆរិយៈកោសយៈសេដ្ឋីព្រះមហាមោគលានទៅបង្ក្រាបបានទៀតធ្លាប់តែមានមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិទៅនាំអំពីក្រុងរាជក្រឹសចម្ងាយដី45យោជន៍ហើយឈានតមាចង្ហៀនឲ្យទៅសោផ្ទះរបស់មច្ឆរិយៈកោសយៈសេដ្ឋីជាប់ជាមួយនឹងវត្តចេតពុនក្រុងសាវត្ថីញាតិញោមមើលចុះពីលើផ្ទះមកដល់កន្លែងវត្តចេតពុនទៅមកដំបងឡៃគេធ្វើនំចាក់អំបែងញាតិញោមទៅលើប្រាសាទ7ជាន់គិតថាជាមួយនឹងភរិយាធ្វើហ្នឹងទៅកុំឲ្យក្លិនវាឈ្ងុយទៅគេមកសុំវារីដល់ប៉ុណ្ណឹងញាតិញោមទៅរីដល់ប៉ុណ្ណឹងខ្លាចគេមកសុំធ្វើគ្នាគាត់ពីរអ្នកប្តីប្រពន្ធហ្នឹងទៅស្រាប់តែព្រះមហាមោគលានលោកទៅឈរថ្មឹងក្បែរទ្វារហ្នឹងញោមអីលោកនេះវៃឯងខំមកធ្វើជាន់ទី7នឹកឃើញតែបាត់មនុស្សបែរមកលោកមកបិណ្ឌបាតនេះទៀតហ្នឹងហើយទើបបានសំដែងរិទ្ធបរិហាច្រើនដោយមច្ឆរិយៈកោសយៈសេដ្ឋីឲ្យចង្ក្រមលើអាកាសក៏ព្រមចង្ក្រមតាមឲ្យធ្វើនេះក៏ធ្វើតាមតែមិនព្រមដាក់នៅនំហ្នឹងឲ្យទេទើបនិមិត្តឲ្យឆេះប្រាសាទញាតិញោមតើនិមិត្តឆេះប្រាសាទបានថាឥឡូវលោកឯងឈប់ទៅចាំខ្ញុំឲ្យនំបន្តិចញាតិញោមឲ្យលោកដាក់រិទ្ធលែងឲ្យឆេះប្រាសាទទៅចាំឲ្យនំបន្តិចដល់ពេលប្រាប់ប្រពន្ធណាឯងអានំចាក់មុនហ្នឹងកុំអាលឲ្យអាហ្នឹងធំដាក់ម្សៅតែមកតក់បានហើយប្រគេលោកហ្នឹងទៅលោកហ្នឹងតែបានតែបន្តិចទៅបាត់វិញហើយព្រះមហាមោគលានដឹងតាមមកតក់ហ្នឹងក្រោយហ្នឹងដឹងតែគេឲ្យឯងហើយនិមិត្តរិទ្ធញាតិញោមដោយកម្លាំងនៃរិទ្ធមកតក់មែនរីកឡើងពេញឆ្នាំងញាតិញោមដល់ហើយមច្ឆរិយៈកោសយៈសេដ្ឋីថាណែម៉ែវាអាធំក្រោយហ្នឹងកុំឲ្យអាមុនវិញអានេះធំយកអាមុនហ្នឹងយកមកទុកវិញឲ្យអាក្រោយនោះព្រះមហាមោគលានដឹងតែគេឲ្យហើយនិមិត្តអាក្រោយនោះឲ្យជាប់ជាមួយអាមុនទៀតញាតិញោមទាញពីអ្នកប្តីប្រពន្ធទាញមិនដាច់នំហ្នឹងទាញទៅទាញមករហូតដល់វាអស់កម្លាំងលែងឃ្លានញាតិញោមទាញអត់ដាច់នំប្រគេនលោកឲ្យអស់ត្មងទៅ ដល់ពេលយកមកប្រគេនព្រះមហាមោគលានលោកថាប្រគេនអាត្មាអាត្មាអត់ទទួលទេអាមកចំហមកព្រឹកហើយតើប្រគេនតែមិនទទួលចុះលោកណាដែលទទួលចុះឥឡូវចង់ប្រគេនអាត្មាទៅជាមួយអាត្មាសុកចិត្តទៅថ្វាយព្រះសាស្តាជាអង្គម្ចាស់ព្រះអង្គនៅវត្តចេតពុនឯណោះដែលខាត់ភិក្ខុសង្ឃ500អង្គមកឲ្យតណាទេចាំឲ្យឆាន់នំរបស់លោកសេដ្ឋីហ្នឹងណាតើលោកម្ចាស់ហើយដីពីក្រុងរាជក្រឹសដល់ក្រុងសាវត្ថីដី45យោជហើយឥឡូវហ្នឹងចិត្តហួសពេលឆាន់ហើយទៅមិនតាន់លោកម្ចាស់ឆ្ងាយណាស់ហើយព្រះមហាមុគលានលោកសួរតើលោកសេដ្ឋីចង់ទៅឬក៏មិនចង់ទៅថាខ្ញុំកណាចង់ទៅហើយបើចង់ទៅគឺពិតជាតាន់ម៉ោងឆាន់ដែរអញ្ចឹងលោកនិមិត្តទីផ្លូវហ្នឹងគេហៅថាពង្រួញដីហ្នឹងញាតិញោមផ្ទះរបស់លោកសេដ្ឋីមជ្ឈរយៈកោសយៈសេដ្ឋីនៅក្រុងរាជក្រឹសវាទៅដល់វត្តចេតពុន45យោជហើយមួយយោជវា16គីឡូញាតិញោមដល់ពេលហើយឲ្យកម្មចិន្តាផ្ទះហ្នឹងដាក់មុខខ្លោងទ្វារវត្តចេតពុនហ្នឹងអញ្ចឹងពេលដែលចុះពីប្រាសាទគាត់មកដល់ជើងវត្តចេតពុនហ្នឹងទៅប្រគេនលោកឆាន់ស្រួលទៅញាតិញោមមើលនេះរិទ្ធដែលព្រះមហាមោគលានបង្ក្រាបមនុស្សមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិបានញាតិញោមមើលប៉ុន្តែសម័យនោះមានឈ្មោះល្បីរន្ទឺគឺព្រះមហាមោគលានកំពូលផ្នែកខាងរិទ្ធតែមានសាសនាមួយញាតិញោមអន្តេរដ្ឋីត្រូវលៀបសការៈទាំងឡាយធ្លាក់ចុះគេឈ្មោះរបស់ពួកអក្រាតកាយក៏ត្រូវធ្លាក់ចុះសាបសូន្យបាត់បង់លៀបសការៈអញ្ចឹងគេវិភាសាគ្នាឥឡូវយើងនឹងវិនិច្ឆ័យហើយយើងនឹងអន្តរាយហើយយើងមិនដឹងថាបាននរណាជាទីពឹងទីរលឹកបើសេដ្ឋីក្តីស្ដេចក្តីនិមឺនក្តីមុខមន្ត្រីក្តីគេទៅជឿក្នុងសាសនារបស់សមណៈគោតមអស់ហើយលោកយាយវិសាខាក៏អ្នកមានអនាថបិណ្ឌក៏អ្នកមានព្រះមហាក្សត្រទៅអស់ហើយឥឡូវហ្នឹងយើងអស់ហើយលៀបសការៈគេលែងជឿសុបហើយគេសួរថាចុះអ្នកណាណោះដែលក្នុងសាសនាសមណៈគោតមហ្នឹងតើមួយណាដែលប្រកែជាងគេធ្វើឲ្យបរិស័ទហ្នឹងប្រកែជឿម្ល៉េះធ្វើឲ្យបរិស័ទហ្នឹងដឹងហេតុដឹងផលធ្វើឲ្យបរិស័ទហ្នឹងស្រឡាញ់ពេញចិត្តម្ល៉េះទៅបានសួរពួកអាក្រាតដូចគ្នាហ្នឹងពួកអន្តេរដ្ឋីដូចគ្នាហ្នឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរអ្នកដតីទៀតអ្នកដតីមួយក្រុមទៀតថាខ្ញុំដឹងបានជាសាសនារបស់សមណៈគោតមក្រុមសមណៈគោតមហ្នឹងឲ្យសេដ្ឋីឲ្យក្សត្រឲ្យនិមឺនមុខមន្ត្រីអីគេគោរពបូជាច្រើនដោយសារព្រះមហាមោគលានព្រោះមហាមោគលានហ្នឹងប្រកែណាទៅឋានសួគ៌មែនហើយទៅប្រាប់ទៅឋានសួគ៌ហ្នឹងយ៉ាងម៉េចមនុស្សដែលធ្វើបុណ្យទៅកើតឋានសួគ៌ហ្នឹងយ៉ាងម៉េចគេត្រឡប់មកប្រាប់មនុស្សវិញបានហើយបើគេទៅប្រែទៅនរកគេទៅបានទៀតទៅធ្វើឲ្យមនុស្សទាំងឡាយហ្នឹងបាក់ស្បាតលែងធ្វើបាបធ្វើតែបុណ្យលែងជឿក្នុងសាសនាយើងជឿទៅក្នុងពួកសមណៈគោតមអញ្ចឹងយើងគួរណាស់ធ្វើលបងយ៉ាងម៉េចឲ្យគេសម្លាប់ព្រះមហាមោគលានចោលណែញាតិញោមបកែយ៉ាងណាក៏ដោយក៏នៅមានអ្នកយាយីដែរណាញាតិញោមខ្ញុំស្ដាប់ប្រវត្តិព្រះអរហន្តមួយអង្គហ្នឹងទៅញោមញ៉ាំងសទ្ធាចិត្តឲ្យជ្រះថ្លាហើយកើតនៅសេចក្តីជ្រះថ្លាជាមួយលោកតើក្នុងកាលនោះយ៉ាងម៉េចពេលដែលគេវិភាសាគ្នាហើយគេប្រជុំគ្នាហើយថាតើយើងគួរនឹងធ្វើយ៉ាងម៉េចអាចសម្លាប់ព្រះមហាមោគលានចោលបានបើសម្លាប់មោគលានស្លាប់ទៅអស់ហើយពុទ្ធសាសនាសមណៈគោតមគ្មានណាប្រកែអាចទៅឋានសួគ៌ទៅឋាននរកប្រែទៀតទេអញ្ចឹងយើងធ្វើយ៉ាងម៉េចសម្លាប់ព្រះមហាមោគលានឲ្យបានពេលនោះញាតិញោមគេរកបានប្រាក់រៃអង្គាសគ្នាពួកអន្តេរដ្ឋីអ្នកបួសអាក្រាតហ្នឹងរៃអង្គាសគ្នាទៅបានចំនួន1000កហបណៈ1000កហបណៈទៅជួលពួកចៅ500នាក់ញាតិញោមចៅហ្នឹងជំនាញខាងសម្លាប់មនុស្សហើយចៅហ្នឹងស៊ីឈ្នួលតែសម្លាប់មនុស្សឯងអត់មានស៊ីឈ្នួលធ្វើអីទេឲ្យតែសម្លាប់មនុស្សជោគជ័យដឹងឲ្យបានមាសហើយដឹងឲ្យបានប្រាក់ហើយអញ្ចឹងពួកអន្តេរដ្ឋីជួលថាឥឡូវយើងឲ្យកហបណៈនេះ1000កហបណៈឲ្យទៅសម្លាប់ព្រះមហាមោគលានបើសិនជាអ្នកឯងសម្លាប់បានជោគជ័យល្អយើងនឹងថែមពីលើនឹងទៀត ពួកចោរទាំង500នាក់ឃើញក្រន់តែទឹកមាស1000កហបណៈញាតិញោមអញ្ចឹងសบายចិត្តរីករាយដោយសារឃើញលុយហ្នឹងសំបីតែទោសអនន្តរិយកម្មក៏ភ្លេចនឹកឃើញដែរណាញាតិញោមអត់បាននឹកឃើញទេអញ្ចឹងពេលវេលានោះកាលនោះព្រះមហាមោគលានលោកគង់នៅក្នុងកាលសិលាដែនមគធៈញាតិញោមឯកាលសិលាដែនមគធៈទៅបានពួកចោរទាំងឡាយទៅហុំព័ទ្ធកុដិរបស់លោកញាតិញោម500នាក់ទៅពាត់កុដិរបស់លោកនៅឯកាលសិលានឹងសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនាហុំព័ទ្ធកុដិហើយព្រះមហាមោគលានលោកដឹងតែពេលនេះចោរ500នាក់កំពុងតែមកយាយីអាត្មាឯងដើម្បីសម្លាប់រូបអាត្មាឯងចោលហើយអញ្ចឹងលោកនិមិត្តខ្លួនតូចចេញតាមប្រហោងសោបាត់ញាតិញោមពាត់អស់មួយយប់មិនដឹងព្រះមហាមោគលានចេញតាមណាទៅបាត់ស្ងាត់សូន្យរលែងឃើញវេលាព្រឹកស្អែកមកទៀតព្រឹកស្អែកមកទៀតព្រះមហាមោគលាននៅក្នុងកុដិនឹងទៀតលោកនិមិត្តខ្លួនចេញតាមហៅជាងបាត់ធ្វើអញ្ចឹងរហូត2-3ខែញាតិញោមអត់សម្លាប់បានទេណា2-3ខែសម្រាប់ព្រះមហាមោគលានមិនបានទៅបានព្រះមហាមោគលានលោកពិចារណាដល់កម្មរបស់លោកញាតិញោមហ្នឹងណាលោកពិចារណាដល់កម្មរបស់លោកហេតុអីបានពួកចោរ500នាក់ហ្នឹងចូលចិត្តមកយាយីម្លេះរឿងអីពិចារណាទៅឃើញកម្មរបស់លោកសំគួរដល់កម្មដែលត្រូវចោរហ្នឹងសម្លាប់បាននេះដឹងអញ្ចឹងណាញាតិញោមអញ្ចឹងអាត្មាឯងលែងរត់ដែរសុកចិត្តឲ្យចោរហ្នឹងសម្លាប់ដោយសន្តិវិធីញាតិញោមមើលពេលនឹងឯងចោលមកពាត់កត់ហុំពាត់កត់របស់ព្រះមហាមោគលានលោកលែងតាំងចិត្តថាដើម្បីរត់ទៀតដែរដើម្បីយករួចខ្លួនលែងឲ្យចោលចាប់បានញាតិញោម500នាក់ចាប់ហើយខ្លះខ្លះផ្ទះខ្លះតប់ខ្លះទាត់រហូតកាប់ចិញ្ច្រាំលោកឲ្យម៉ត់ដោយត្រីប្រហុកញាតិញោមគិតមើលមនុស្សទាំងមូលគ្នា500នាក់ឯតែម្នាក់លោកអត់មានតបតអីទេកាប់ចិញ្ច្រាំផ្ទះតប់រហូតដល់ព្រះមហាមោគលាននឹងដល់នៅភាពលំបាកដល់ក្រៃលែងយកសាកសពរបស់ព្រះមហាមោគលានយកទៅចោលក្បែរគុំព្រៃមួយញាតិញោមគុំឈើមួយចោលនឹងសบายចិត្តបានប្រាក់ចំនួន1000កហបណៈហើយតែទៅបាត់អស់ហើយណាទៅបាត់អស់ហើយព្រះមហាមោគលានអត់ទាន់បរិនិព្វានទេញាតិញោមកាប់ហើយមែនខ្ទេចដោយត្រីប្រហុកមែនញាតិញោមតែប៉ុន្តែមិនទាន់បរិនិព្វានទេលោកថាបើអាត្មាឯងបរិនិព្វានមិនទាន់បានទលាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅឡើយសាវកគ្រប់អង្គមុននឹងបរិនិព្វានតែងតែទៅក្រាបបង្គំថ្វាយលាព្រះពុទ្ធជាម្ចាស់ដែលជាសាស្តារបស់យើងដូច្នេះព្រះដ៏មានពភាកព្រះអង្គគង់នៅវត្តវេលវ័នសំគួរដល់យើងទៅថ្វាយបង្គំលាព្រះដ៏មានពភាកពេលនោះសមោធានរូបឡើងវិញព្រះមហាមោគលានដូចមុនញាតិញោមធ្លាប់តែកាប់ច្រាំអស់ហើយកាប់ច្រាំខ្ទេចខ្ទីអស់ប្រមូលរូបឡើងវិញព្រះមហាមោគលានដដែលអត់សកត់ទេញាតិញោមមើលអត់ប្រេណពៀនសោះហោះចេញពីគុំឈើហ្នឹងទៅវិញហោះធ្វើដំណើរតាមផ្លូវអាកាសទៅដល់វត្តវេលវ័នទៅដល់វត្តវេលវ័នថ្វាយអង្គមព្រះដ៏មានពភាកជាអង្គម្ចាស់ហើយក៏ទូលសុំព្រះអង្គថាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមលាព្រះអង្គទៅបរិនិព្វានហើយព្រះអង្គព្រះដ៏មានពភាកជាអង្គម្ចាស់ទ្រង់ត្រាស់ថាមនាលមោគលានតើអ្នកគួរនឹងបរិនិព្វាននៅទីណាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនឹងបរិនិព្វាននៅកាលសិលាដែនមគធៈព្រះអង្គអញ្ចឹងទម្លាប់របស់សាវកព្រះអង្គគ្រប់អង្គឲ្យតែសុំបរិនិព្វានគឺព្រះអង្គឲ្យសម្ដែងធម៌និងសម្ដែងរិទ្ធឲ្យដឹងឲ្យសាវកទាំងឡាយដឹងឃើញប្រត្យក្សច្បាស់ដោយចក្ខុសូមមហាមោគលានឯងសម្ដែងរិទ្ធនិងសម្ដែងធម្មបរិយាយដើម្បីឲ្យមនុស្សទាំងឡាយសាវកទាំងឡាយបានដឹងផងសម្ដែងរិទ្ធញាតិញោមដូចរិទ្ធរបស់ព្រះសិរីបុត្រអញ្ចឹងសម្ដែងរបស់ព្រះមហាមោគលានមានប្រហាក់ប្រហែលរិទ្ធរបស់ព្រះសិរីបុត្រដែលមានក្នុងគម្ពីរអត្ថកថាបរមត្តតិបនីញាតិញោមដែលសម្ដែងរិទ្ធនឹងឡើងហោះទៅឯដល់អាកាសកម្ពស់មួយចុងថ្នោតត្រឡប់មកវិញសម្ដែងធម៌ថ្វាយបង្គំព្រះដ៏មានពភាកហោះឡើងរហូតស្មើនឹង60ដើមថ្នោតញាតិញោម 60ដើមត្នោតកម្ពស់ហោះហ្នឹងហោះទៅហោះមករហូតដល់ទីបញ្ចប់នៃការសម្ដែងរិទ្ធនោះឯងថ្វាយបង្គំលាព្រះដ៏មានពភាដើម្បីទៅបរិនិព្វានតែតំណែងនេះញាតិញោមតំណែងដែលដឹងនេះថាព្រះអង្គមោគលានមិនមែនបរិនិព្វានដោយសន្តិវិធីទេថាត្រូវចោលទាំងឡាយកាប់សម្លាប់ញាតិញោមមើលដឹងឡើងពេញមកចម្ពូទ្វីបអញ្ចឹងឯងថាព្រះមហាមោគលានអគ្គសាវកឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងលោកស្លាប់ហើយពួកចោលកាប់សម្លាប់ភិក្ខុសង្ឃទាំងឡាយនៅនឹងសាលាធម្មសភាសន្តានាគ្នាហេតុអ្វីណោះព្រះមហាមោគលានលោកប្រកែណាស់រិទ្ធហោះហើរបានចុះហេតុអ្វីបានឲ្យចោល500នាក់នឹងកាប់ចិញ្ច្រាមបានការបរិនិព្វានរបស់លោកមិនសមគួរសោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅកាន់ទីហ្នឹងពេលដែលព្រះអង្គនិមន្តទៅកាន់ទីហ្នឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងនិយាយគ្នារឿងអីហ្នឹងថាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែលើកឡើងនៅពាក្យដែលសន្ទនាគ្នាអំពីរឿងរបស់លោកម្ចាស់មោគលានព្រះអង្គមិនសមគួរសោះរិទ្ធពូកែអាចទៅឋានសួគ៌ក៏បានទៅឋានព្រំក៏បានទៅកាន់នរកក៏បានអាចសំដែងរិទ្ធយ៉ាងណាយ៉ាងណាក៏បានតែទីបំផុតមិនសមគួរអីបរិនិព្វានដោយចោល500នាក់កាប់ច្រាមចឹងសោះព្រះអង្គព្រះដ៏មានពភាជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សំដែងថាមនាលភិក្ខុទាំងឡាយការបរិនិព្វាននេះមិនសមគួរមែនប៉ុន្តែសមគួរដល់កម្មដែលលោកបានធ្វើហើយអ្នកញាតិញោមមែនទៅបានព្រះអង្គសម្ដែងអតីតជាតិរបស់ព្រះមហាមោគលានដែលសមគួរដល់ត្រូវគេកាប់ច្រាមអញ្ចឹងញាតិញោមមែនអញ្ចឹងគណៈពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលនោះគឺព្រះមហាមោគលាននេះកើតជាកូនប្រុសម្នាក់ដែលជាទីស្រឡាញ់របស់មាតាបិតានៅចិត្តក្រុងពិរាណសីតែមាតាបិតារបស់លោកចាស់ជរាហើយភ្នែកទាំងសងខាងរបស់លោកឪពុកនិងអ្នកម្ដាយគឺខ្វាក់ទៀតមើលអីមិនឃើញបុរសនឹងឯងតែងតែរកស៊ីចិញ្ចឹមម្ដាយឪពុកនឹងជារៀងរាល់ថ្ងៃទាំងកិច្ចការក្រៅទៅរកស៊ីក្រៅហើយមកដល់ផ្ទះរាប់កិច្ចការដាំបាយគក់បោកខោអាវសម្លៀកបំពាក់ចំពោះមាតាបិតាព្រមទាំងធ្វើនៅភោជនាហារជូនគាត់ពិសាធ្វើអញ្ចឹងឯងញាតិញោមថ្ងៃមួយម្ដាយនិយាយប្រាប់កូនណាឥឡូវតាមដែលម្ដាយដឹងទៅថាកូនឯងកិច្ចការខាងក្រៅក៏ពិបាកក្នុងការរកទទួលទានឯក្នុងផ្ទះនេះក៏ពិបាកដូច្នេះតាមឪពុកនិងម្ដាយចង់គិតថាឲ្យកូនឯងយកប្រពន្ធអ្នកញាតិញោមខ្លាចកូនប្រុសវាពិបាកណាឲ្យយកប្រពន្ធគ្រាន់នឹងបានជួយជំនួសដៃជើងបើកូនឯងទៅរកស៊ីក្រៅបានភរិយាកូនឯងជួយរ៉ាប់រងការងារផ្ទះបុរសនឹងដែលជាតួអង្គព្រះមហាមោគលានលោកថាខ្ញុំអត់ចង់បានទេលោកអ្នកមានគុណភរិយានេះមិនទាន់ចង់បានទេចង់រកស៊ីចិញ្ចឹមលោកអ្នកមានគុណហ្នឹងឲ្យអស់ពីចិត្តសិននិយាយម្ដងគាត់បុរសហ្នឹងមិនព្រមក្រោយនិយាយម្ដងទៀតមិនព្រមនិយាយលើកទី3ព្រមញាតិញោមអើបើម៉ែឪអំបពេកយកតាមតណៅទៅណាញោមដែលអំបកូនទៅយកប្រពន្ធទេដែលទេហ្នឹងហើយក៏អំបយូរយូរធុញពេកវាយកទៅហើយពិសេសតាមជំនឿថាបើសុកចិត្តយកខ្លួនឯងខុសខ្លាចម៉ែឪថាបើម៉ែឪអ្នកឲ្យយកទៅមកខុសសំណុកចោតម៉ែឪវិញណាញាតិញោមហ្នឹងហើយសំណុកចោតម៉ែឪវិញព្រមយកញាតិញោមក៏លព្រមយកនាងក្មេងស្រីអាយុ16ឆ្នាំត្រូវជាភរិយារបស់បុរសហ្នឹងឯងហើយត្រូវជាកូនម្សារបស់មាតាបិតាដែលពិការភ្នែកមកដល់ផ្ទះលើកដំបូងសម័យនោះកាលណារៀបអាពាហ៍ពិពាហ៍កូនស្រីត្រូវទៅនៅផ្ទះកូនប្រុសអញ្ចឹងឯងនៅប្រទេសឥណ្ឌាញាតិញោមបើគឺត្រូវតែការឲ្យមកនៅខាងប្រុសកូនស្រីនៅខាងប្រុសយើងឥឡូវបែបប្រុសមកនៅស្រីឯងញោមអីចឹងអត់ញោមតើប្រាប់អាត្មាផងមិនទាន់បានការគេណាញោមណាហ្នឹងហើយសម័យដើមគឺខាងស្រីទៅនៅផ្ទះខាងប្រុសដោយសារអី ដោយសារប្រុសគេសំដៅលើតែប្រុសគឺជាមេគ្រួសារ គឺជាប្រធានរបស់តកូលទៀតផង។ អញ្ចឹងគេយកតកូលខាងកូនប្រុស ហើយអ្នកកូនស្រីដែលត្រូវការ ត្រូវតែយកសម្ភារៈទ្រព្យសម្បត្តិរបស់របរដែលម៉ែឪខាងស្រីចែកឲ្យមកនៅផ្ទះខាងប្រុស។ អញ្ចឹងអ្នកដែលមានកូនស្រីការហើយលែងខ្វល់ហើយណាញាតិញោម ទៅនៅផ្ទះខាងប្រុសបាត់ហើយ។ មិនដូចយើងឥឡូវការហើយការមួយបបាក់មួយ ការមួយបបាក់មួយ និយាយណោះហើយ។ បើការឲ្យគេនៅជាមួយគ្នាមកអាយុព្រះស៊ីម៉ងមិនសូវអី ការឲ្យកូនមួយលែងគ្នាបាត់ កូនហ្នឹងមកឲ្យឯងមើល បើទៅរោងចក្របាត់ណាញោម ណាញោមណា។ នឹងអាត្មាថាទៅមិនមែនអ្នកដើមរឹសទេ មិនដឹងស្រុកណាទេណាញោមណា។ តើពេលខ្លះការឲ្យត្រឹមត្រូវ ឲ្យស្អាតបាត ឲ្យល្អ ឆ្លោះគ្នាវាយគ្នា កាប់ចាក់គ្នា បោកទូរទស្សន៍ បោកចាន បោកឆ្នាំង លែងគ្នាមកនៅផ្ទះម៉ែអដែលញាតិញោម។ ចែកដីចែកធ្លីឲ្យ លក់ដីលក់ធ្លីមកនៅផ្ទះម៉ែអដែល ចែកគោឲ្យ លក់គោមកនៅផ្ទះម៉ែដដែលណាញាតិញោម។ នឹងគេហៅកូនអីហ្នឹងញោម? មកតើកូនកតញ្ញូអញ្ចឹងហ៎? អីកូនកតញ្ញូដល់ថ្នាក់ហ្នឹងចុះហ៎ញោម? និយាយកូនកតញ្ញូគេធ្វើអញ្ចឹងហ៎ កូនកតញ្ញូហ៎ ហ្នឹងហើយ មិនមែនកតញ្ញូអញ្ចឹងទេ កូនហ្នឹងគេថាកូនអកតញ្ញូ។ តើបើកាត់តញ្ញូមិនឲ្យម៉ែឪបបាយញាតិញោម តែដល់ពេលហើយញាតិញោម នាងធីតាហ្នឹងដែលមកនៅផ្ទះ ដែលត្រូវជាភរិយារបស់តួអង្គព្រះមហាមោគលានហ្នឹង មកនៅផ្ទះ 2 3 ថ្ងៃបំរើម៉ែឪតំណង ស្រាប់តែលើស 2 3 ថ្ងៃទៅតាំងញាតិញោមណាមួយមកធុញម៉ែឪខ្លួនគាត់ហ្នឹង ព្រែកភ្លឺដល់ម៉ែឪខាងប្តីលេចភ្នែកល្ងិត អាពេលបាយក៏បបាក់រៀបចំនេះ អាទីមកទៅបបាក់ញុកអញ្ញាអញញ៉ៃ ប្រាប់ប្តីដងណា ខ្ញុំដូចជាមិនចេះនៅទេបង ម៉ែឪបងឯង ពេលដែលបងឯងចេញទៅបាត់ បងឯងមិនដឹងទេណែ គាត់នឹងណា បើនិយាយអំពីបាយបបរយកទៅជះចោលពេញអានៀបទាំងអស់ ខ្ញុំនឹងបបាក់រៀបចំណាស់បង បើពេលហូបហើយ ពេលបន្ទោបងម៉ូតលាមកពេញអានៀបពេញអីទាំងអស់ ធ្វើឲ្យខ្ញុំនឹងពិបាក ខ្ញុំនឹងពិបាករស់នៅជាមួយណា។ តែបុរសដែលជាស្វាមីគិត ខ្ញុំនៅជាមួយឪពុកម្ដាយខ្ញុំតាំងពីតូចរហូតដល់ប៉ុណ្ណឹង គាត់មិនមែនជាមនុស្សប្រភេទហ្នឹងទេ អត់យកតិចស្ដាប់ទេណាញាតិញោម។ លើកទី 1 អត់ស្ដាប់ ថ្ងៃក្រោយទៀតអត់ស្ដាប់ ថ្ងៃលើកទី 3 ញាតិញោម យកលិមួកមនុស្សញាតិញោម យកមកលាបឲ្យលុញពេញអានៀបផ្ទះហ្នឹង ហើយយកទឹកបាយយកជាត់ជះពេញជាងពេញអានៀបក្តារទាំងអស់ ទុកឲ្យប្តីហ្នឹងមកមើល តែនេះចាស់នៅអញ្ចឹងអត់កើតតែញាតិញោម។ ដល់ពេលរៀបចំហើយធ្វើឲ្យរបៀបដែលថាគួរមិនជាទីនៅផ្ទះហ្នឹង តែចាស់ចាស់ពិបាកនៅជាមួយប្តី មកដល់គេទទួលពិត ប្តីបងឯងឃើញអត់ ឥឡូវបងឯងឃើញតល់ភ្នែកហើយ តាខ្ញុំនឹងមិនមែនចេះតែថាទេ ឥឡូវបងឯងមើលលាមកហ្នឹង លាមកណែណាណា លាមកមនុស្សចាស់ណា មើលចាស់ចាស់អញ្ចឹង ទឹកបាយយកមកជាត់ បាយបបរយកមកជះពេញទឹកពេញដីអញ្ចឹង តើឲ្យខ្ញុំនៅយ៉ាងម៉េច? ឥឡូវបើបងឯងស្រឡាញ់ម៉ែឪបងឯង បងឯងនៅចោះ ខ្ញុំទៅនៅផ្ទះខ្ញុំវិញហើយ តែបើបងឯងស្រឡាញ់ខ្ញុំ បងឯងគួរណាស់សម្រាប់ម៉ែឪបងឯងចោលទៅ។ ឥឡូវគិតមើល ឥឡូវញោមទាយមើល ទាយតែគេសុកចិត្តនៅមួយម៉ែឪ ឬក៏គេសុកចិត្តសម្រាប់ម៉ែឪចោលនៅមួយប្រពន្ធញោម? ញោមណាទាយតិចមើល រឿងហ្នឹងគេសម្រាប់ម៉ែឪចោល ឬក៏គេសុកចិត្តលែងប្រពន្ធគេនៅមួយម៉ែឪគេញាតិញោម? មើលទាយមើល លែងប្រពន្ធចោលហ៎ ដល់យូរ អើតាមប្រពន្ធដែរញោម។ គេថាម៉េច? គេថាខានឃើញមុខម៉ែមិនទៅទាស់អី កុំឲ្យតែបាត់មុខប្តីឪអងា ខានឃើញមុខឪគ្មានបញ្ហា កុំឲ្យតែបាត់ភក្ត្រាម៉ែមីទូចណាញោមណា។ ចឹងគេតាមយើងទៀតដែរ បើសើចឆ្ញេញមកជ្រួញនឹងប្រមាណផ្នត់អីហ្នឹង គេតាមប្រពន្ធគេញាតិញោម មើលគេតាមប្រពន្ធគេ យកមេដាបៃតាយកសម្រាប់ចោលហើយ។ មើលយើងមិនគួរទេ មនុស្សហ្នឹងកាលពីមិនទាន់រៀបការស្រឡាញ់ម៉ែឪ ស្រាប់ទៅដល់ពេលរៀបការហើយបែរជាស្រឡាញ់ប្រពន្ធធ្ងន់ជាងម៉ែឪ។ ចឹងបានលោកអាចារ្យឆឹងកានក៏សរសេរថា បើរឿងប្រពន្ធកុំឲ្យធ្ងន់ជាងម្ដាយ រឿងប្រពន្ធកុំឲ្យធ្ងន់ជាងម្ដាយ រឿងកូនក៏មិនត្រូវឲ្យធ្ងន់ជាងឪពុកដែរញាតិញោម។ ដោយអាចារ្យឆឹងកានសរសេរមកនោះ។ រឿងប្រពន្ធអត់ឲ្យធ្ងន់ជាងម្ដាយត្រូវតែម្ដាយធ្ងន់ជាងប្រពន្ធអ្នកញោមហ៎ប៉ិនខ្មែរនិយាយខ្លះទេណាកូនប្រុសខ្លះដល់តែបានប្រពន្ធទៅម៉ែក៏លែងគិតដែរញោមណាកូនប្រុសខ្លះបានប្រពន្ធលែងគិតម៉ែតែហ្មងធ្វើអីខ្លាចប្រពន្ធឲ្យ5000ខ្លាចប្រពន្ធថាឲ្យតែ5000ណាញាតិញោមឲ្យ10000ជូនម៉ែខ្លាចប្រពន្ធថាឲ្យហើយបើប្រពន្ធខ្លះគេប្រកបដោយធម៌អីទេប្រពន្ធខ្លះទៀតមិនចូលចិត្តពូជខាងប្តីនឹងទៀតចប់មួយឆ្នាំមិនទាន់មកអើតម៉ែម្ដងផងញោមជឿថាមានទេញាតិញោមមកកណោញោមណាស្រុកខ្មែរក៏មានស្រុកញោមដើមរឹសមិនដឹងមានអត់ញាតិញោមតើក៏ស្រឡាញ់ប្រពន្ធមែនទែនអ្វីតាមប្រពន្ធម៉ែក៏លែងគិតឪក៏លែងគិតអីទាំងអស់សំខាន់កុំឲ្យតែប្រពន្ធលែងបានណាញាតិញោមយូរទៅគេហៅប្រពន្ធគេសិតតែម៉ែប្រពន្ធណាញោមណាដល់ទៅពេលគេខ្លាំងមែនទែនទៅម៉ែប្រពន្ធអាម៉ែឯងបង្កើតបោះចោលបាត់ដែរញាតិញោមណែពេលដែលគាត់គិតថាដើម្បីសម្លាប់ឪពុកម្ដាយចោលគួរសម្លាប់យ៉ាងម៉េចប្រាប់ឪពុកម្ដាយដែលមានភ្នែកខ្វាក់ហ្នឹងញាតិញោមថាឥឡូវលោកឪពុកអ្នកម្ដាយមានបងប្អូនយើងនៅស្រុកឯណោះគាត់ចង់ឲ្យលោកពុកនឹងអ្នកម្ដាយនឹងទៅលេងនៅស្រុកហ្នឹងឥឡូវនេះខ្ញុំនឹងជូនលោកឪពុកនិងអ្នកម្ដាយនឹងទៅដោយរទេះចូលលោកឪពុកអ្នកម្ដាយរៀបចំខ្លួនចោះខ្ញុំនឹងធ្វើដំណើរជូនលោកទាំងពីរទៅលេងស្រុកភូមិរបស់បងប្អូនយើងសាច់ញាតិយើងខាងនោះឡើងរទេះញាតិញោមរៀបចំឡើងរទេះជាមួយឪពុកម្ដាយកូនប្រុសឯងបង្កើតអ្នកបរទេះក៏ដល់តាមផ្លូវកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ព្រៃមួយព្រៃនឹងសម្បូរចៅហើយប្រាប់ឪពុកម្ដាយថាឥឡូវលោកអ្នកមានគុណផ្លូវខាងមុខនេះគឺផ្លូវគ្រោះថ្នាក់ហើយមានចោលចាំកាប់ចាំសម្លាប់ចាំប្លន់ហើយឥឡូវនេះសូមលោកឪពុកកាន់ខ្សែរទេះនេះឲ្យជាប់ខ្ញុំទៅមើលផ្លូវមុនកុំឲ្យវាមានបញ្ហាពេលដែលមានបញ្ហាកាលណាយើងមានបញ្ហាតាមផ្លូវពិតជាអន្តរាយដូច្នេះខ្ញុំទៅមើលផ្លូវមុនណាឲ្យឪពុកកាន់ខ្សែញាតិញោមកាន់ខ្សែរទេះដោយខ្លួនឯងចុះពីលើរទេះវាអត់មានចោលឯណាទេវាអត់មានអ្នកឯណាមកយាយីទេប៉ុន្តែស្រែកសំលេងខ្លួនឯងដូចជាចោលញាតិញោមធ្វើអាការៈសំលេងខ្លួនឯងដូចចោលណែឪពុកហើយម្ដាយញាតិញោមមិនដឹងតែកូនខ្លួនឯងណាចុះគាត់ខ្វាក់ភ្នែកណាញោមណាមើលមិនឃើញឯណាប្រាប់ផ្ដាំកូនអើយកូនឯងរត់ឲ្យរួចខ្លួនចាស់កុំគិតអំពីលោកឪពុកនិងអ្នកម្ដាយអីព្រោះអីពុកម៉ែចាស់ហើយរស់មិនបានយូរទេសុកចិត្តឲ្យម៉ែឲ្យឪងាប់ចាស់តែកូនឯងរត់ឲ្យប្រាស់អាយុឲ្យរួចខ្លួនណាកូនផ្ដាំអញ្ចឹងញាតិញោមតែកូននឹងនៅតែយកសម្លេងចោលមកដាក់គំរាមថាខ្លួនឯងមិនមែនកូនណាធ្វើដូចជាចោលហើយប្រាប់សុំបឲ្យលោកចៅហើយសុកចិត្តសម្លាប់ខ្ញុំក៏សម្លាប់ទៅចោះតែកុំសម្លាប់កូនប្រុសរបស់ខ្ញុំកូនប្រុសរបស់ខ្ញុំមានប្រពន្ធមួយទៀតនៅផ្ទះកាលណាសម្លាប់កូនប្រុសខ្ញុំពិតជាមេម៉ាយហើយប្រពន្ធនៅផ្ទះគិតដល់កូនភាសាទៀតណាញោមណាចិត្តបានណាគិតទៅយាយណាយាយចិត្តបានណាញោមណាអញ្ចឹងបានក្នុងជាតិដកមួយនិយាយអំពីរឿងនេះញាតិញោមពីមកប្រហែលនេះចេះជាប់មាត់មើលមកតើក្នុងជាតិដកមួយនិយាយអំពីរឿងកូនអកតញ្ញូអញ្ចឹងដែរយកម្ដាយទៅសម្លាប់ដំបូងឡើយប្តីមានម៉ែប្រពន្ធក៏មានម៉ែដែរដល់ទៅពេលការហើយប្រពន្ធហ្នឹងយកម៉ែមកនៅផ្ទះខាងប្តីក៏មានម៉ែប្រពន្ធក៏មានម៉ែទាំងពីរមកនៅហ្នឹងប្រពន្ធហ្នឹងលបងដូចមិញអញ្ចឹងឲ្យសម្លាប់ម៉ែបង្កើតម៉ែប្តីចោលអញ្ចឹងដូចគ្នាទៅពេលហើយចងគ្រាស្នែងសែងទៅកដាលអាត្រៀតនឹកឃើញថាអីបើសិនជាឯងចងម៉ែឯងបង្កើតពិតជាម៉ែឯងស្លាប់កដាលអាត្រៀតភ្ញាក់មុនប្រពន្ធយកសឹកខ្សែទៅចងគ្រាចងជាប់គ្រាម៉ែក្មេកម៉ែប្រពន្ធដល់ហើយដាស់ប្រពន្ធកដាលអាត្រៀតណែឯងណាដល់ពេលសែងខ្មោចសែងម៉ែយកទៅឲ្យសត្វខ្លាសត្វអីស៊ីព្រៃក្រោយផ្ទះវិញដាស់ប្រមីប្រមើសែងទៅម៉ែប្រពន្ធបង្កើតញាតិញោមទៅដល់បោះចោលព្រៃក្រោយផ្ទះត្រូវខ្លាត្រូវអីហែកស៊ីមែនញាតិញោមងាប់ម៉ែប្រពន្ធទៅឃើញទេម៉ែរបស់ប្រពន្ធណាមិនមែនម៉ែប្រពន្ធអាត្មានិយាយមិញម្ដាយរបស់ភរិយាណាដាក់ចេះបានស្រួលចាំស្រួលយល់ ភរិយានេះក្តៅចិត្តមិនដឹងគិតយ៉ាងម៉េចឯងតែសម្លាប់យាយនឹងចោលបែរជាងាប់ម៉ែឯងបកើតអញ្ចឹងលបួងប្តីទៀតប្តីព្រមសម្លាប់កដាលអាត្រៀតយកម៉ែយកទៅចោលក្នុងព្រៃកព្រៃយកទៅចោលក្នុងព្រៃទៅដាក់អស់ដាក់អីកប្រងដុតទៅញាតិញោមហើយយាយនោះក៏ដេកបានដូចចិត្តទៀតមិនភ្ញាក់ទៀតណាញាតិញោមអេគេសែងទៅដាក់អស់ដាក់អីកប្រងដុតទៅហើយនៅតែអត់ភ្ញាក់មិនដឹងសម្រានថ្នាក់ណាញាតិញោមតើដល់ពេលហើយញាតិញោមរៀបនឹងដុតវាអត់មានភ្លើងដុតណ៎អត់បានយកភ្លើងមកផងពីផ្ទះមកឥឡូវអូនឯងនៅហ្នឹងទៅចាំបងទៅយកភ្លើងមកផ្លែតហីបងឯងទៅម៉េចទុកឲ្យខ្ញុំនៅម្នាក់ឯងម៉េចបើបងឯងទៅចៃដនខ្លាមកស៊ីខ្ញុំទៅខ្ញុំនៅជាមួយអាណាបានអាណាជួយឥឡូវទៅទាំងពីរចឹងទៅទាំងពីរនេះនិយាយអំពីម៉ែនេះញោមម៉ែត្រូវសើមធ្លាក់រៀងតិចតិចបក់មករំភើយយ៉ាក់ឡើងញាតិញោមអោអញហើយប៊ីសចៃណានឹងងាប់ឥឡូវគេយកឯងយកមកចោលប្រុងដុតអីតានេះយាយនឹងប្រឹងរូតរះឡើងចេញអំពីកំណោអស់ទាញខ្មោចប្រពែយកដាក់គ្រាប់ដូចខ្មោចគាត់ចឹងញាតិញោមកូនមកដល់ដុតខ្ទេចខ្មោចប្រពែថាម៉ែងាប់ហើយបងអើយយើងតែប៉ុណ្ណេះសុកស្រួលហើយគ្មានចាស់ចាស់ណាមករញ៉េរញ៉ៃរំខានទៀតទេយាយឯនេះចេញពីហ្នឹងទៅចូលក្នុងរុនឈើមួយគល់ឈើហ្នឹងវាមានរូងញាតិញោមក្នុងប្រហោងឈើនៅសងំនៅហ្នឹងស្រាប់តែថ្ងៃហ្នឹងមិនដឹងតែពេលណាវេលាណាចោលវាលួចមាសប្រាក់គេមកអ្នកស្រុកគេដេញប្រផិតចាប់ប្រភីងមកដេញផិតដេញផិតចោលនេះភ័យពេកបានមាសមកបង្វិចបោះភ្លក់ចូលក្នុងប្រហោងឈើហ្នឹងទៅក្នុងរុនដើមឈើយាយពងក្នុងហ្នឹងបានមាសមកបង្វិចញាតិញោមមើលគំនិតគេថាបោះចូលក្នុងហ្នឹងពេលដែលអ្នកស្រុកលែងដេញទៅជាមកយកមាសវិញហើយមានអីនៅក្នុងគុហានៅក្នុងរូងឈើហ្នឹងទៅបានមាសមកបង្វិចចំយាយហ្នឹងញាតិញោមពេលអ្នកស្រុកដេញមករំឃើញវេលាយប់ស្អែកឡើងចោលហ្នឹងគេនាំគ្នាមកយកមាសមកបង្វិចវិញស្រាប់តែមកយកវិញមានឯណាញាតិញោមយាយនៅក្នុងហ្នឹងសោយឆ្ញេញដាក់មកដល់សោយឆ្ញេញដាក់មកថ្មីនៅតែពីរណាមិនខ្លាចទេញោមណ៎មែនទេឥឡូវញោមថ្មិញពីរឲ្យកដាលអាត្រៀតញោមសោយឆ្ញេញដាក់គេមើលអូយមិនបានទេណាញោមគ្រាន់តែចោលរៀបនឹងមកយកយាយសោយឆ្ញេញដាក់អានោះរត់ត្មងញាតិញោមចោលនោះរត់ហ្នឹងមិនមែនបំណងថារត់លែងមកយកវិញរត់ទៅហើយទៅរកគ្រូចាប់ខ្មោចមកបង្ក្រាបខ្មោចហ្នឹងដើម្បីយកមាសព្រោះស្ដាយមាសខំលួចគេបានមកបំបាច់ឯណោះយកគ្រូមកញាតិញោមគេសូត្រមន្តអាគមអូមអាមគេណាហ្នឹងហើយសូត្រចេះសូត្រចោះសូត្រប្រមាណមេក៏ដោយប្រមាណអស់ធัวក៏ដោយយាយនៅតែសើចឆ្ញេញថ្មិញពីរមកអញ្ចឹងញាតិញោមចុះធေါ်សូត្រចង់ខ្មោចវាផ្សេងសូត្រតែមនុស្សវាផ្សេងមនុស្សមិនមែនខ្មោចណាញោមណាសូត្រយ៉ាងណាក៏ចង់បាននៅតែញឹមខ្ជិបគ្រូចាប់ខ្មោចហ្នឹងគេថាអីយាយឯងខ្មោចឯមនុស្សយាយហ្នឹងឆ្លើយថាបើលោកគ្រូឯងចង់ដឹងថាខ្ញុំខ្មោចឯខ្ញុំមនុស្សលោកគ្រូឯងលៀនដានដាក់ខ្ញុំបន្តិចមកណែញាតិញោមមែនតោះហើយគ្រូហ្នឹងថាឥឡូវហ្នឹងបើចង់ដឹងខ្មោចដល់មនុស្សតើលៀនដាតដាក់យាយហ្នឹងលៀនដាតណាលោកគ្រូឯងលៀនឆ្ងាយពេកធ្វើម៉េចដឹងលោកគ្រូឯងលៀនដាតចិត្តខ្ញុំបន្តិចមកតើលៀនដាតចិត្តមកយាយនេះហាមាត់ថ្មិញទៅពីរខំដាតគ្រូហ្នឹងញាតិញោមហ្នឹងរបៀបខំដាតហ្នឹងមានដល់សម័យហ្នឹងមកឯតាញាតិញោមខំក្រឹបទៅថ្មិញពីរស្រែកងោងត្មងគ្រូញាតិញោមវាដាច់ដាតទៅវាជាប់អាថ្មិញពីររបស់យាយហ្នឹងស្រែកងោងត្មងចោលរត់អស់សំបែគ្រូស្រែកឯតម្រាំឯងមែនគ្រូរត់ខ្ទេចញាតិញោមទាំងគ្រូទាំងឯងរត់ទាំងអស់យាយឯនេះបានមាសមកបង្វិចញោមហើយគិតទេញោមបានមាសមកបង្វិចគិតណាអោកូនអញហើយទាំងកូនបកើតទាំងកូនប្រសាខំរស់ស៊ីលំបាកវេទនាមិនដែលបានស្គាល់មាសប៉ុណ្ណឹងសោះឥឡូវនេះអញបានមាសហើយគួរនឹងយកឲ្យកូនវិញហើយកូនវារស់ស៊ីបានចិញ្ចឹមទ្រព្យសម្បត្តិនឹងបានចិញ្ចឹមគ្រួសារឲ្យគ្រួសារនឹងថ្កុំថ្កើងរុងរឿងហើយគេយកមកដុតចោលហើយនៅយកមាសឲ្យគេទៀតណាអីម៉ែចិត្តស្មោះប៉ុណ្ណឹងណាយាយណមែនទេយាយគិតទៅម៉ែស្រឡាញ់កូនដល់ថ្នាក់ហ្នឹងអាគេយកបោះចោលហើយហ្នឹងណាគេប្រុងយកទៅដុតចោលសោះកុំតែយកខ្មោចប្រពែទៅបាត់ហ្នឹងកុំបីហ្នឹងយើងឆេះខ្ទេចបានមាសមកបង្វិចយកឲ្យកូនទៀតទៅដល់ផ្ទះស្រែកហៅកូនកូនអើយកូនកូនអើយម៉ែមកវិញហើយណាកូនណា ឥឡូវនេះម៉ែបានមាសមកបមាបង្វិចណាកូនណាបានយកមកជូនកូនឯងភរិយានោះប្តីនោះគេអអខិបខប់គេអបានមាសមកបង្វិចមកសបាយចិត្តអើយបានយកម៉ែទៅដុតបានមាសប្រពន្ធគេនិយាយជាមួយប្តីនេះបងហ៎បងឯងមើលថ្ងៃមុនយើងយកម៉ែទៅដុតបានមាសមកបង្វិចហើយមនុស្សចាស់ទរុនទរាយកបានមកបង្វិចផងឥឡូវបងឯងយកខ្ញុំដុតខ្ញុំក្មេងដឹងតែបានពីរបង្វិចមកយកមកបានច្រើនជាងខ្មោចម៉ែនឹងទៅទៀតញោមបែដោយគេគិតណាគេថាយាយចាស់ហើយយកមាសបានមកបង្វិចថ្ងៃយកទៅដុតហ្នឹងណែបើសិនជាខ្ញុំក្មេងមិនមែនយកមកបានប៉ុណ្ណឹងបែប2 3បង្វិចហ្នឹងអាចយកមករួចអញ្ចឹងឥឡូវយប់ហ្នឹងបងឯងយកអូនទៅដុតម្ដងទៅណាបងណាក្រែងលោបានមាសដូចម៉ែដែរញោមហ៎គេថាយកគេទៅដុតទៅក្រែងលោបានមាសដែរញោមមានអីប្តីក៏វាឈួតអាប្រពន្ធក៏វាឈួតដែរញាតិញោមយកប្រពន្ធទៅដុតទៅហើយទៅដុតកាយាយដុតខ្មោចប្រពែទៅដុតលើកនេះដុតប្រពន្ធមែនតែនឆេះខ្ទេចមានបានអីណាញោមណាអាហ្នឹងហើយអកតញ្ញូអញ្ចឹងណាញាតិញោមវាឡងមកវិញអញ្ចឹងមិននិយាយរឿងណាដល់រឿងហ្នឹងញោមដល់ណាមិញហ្នឹងដល់ព្រះមហាមោគលានតួអង្គរបស់ព្រះមហាមោគលានវាយឪពុកម្ដាយញោមណាហ្នឹងហើយស្រែកគំរាមថាខ្លួនឯងដូចចោលពេលនោះក៏សំពងឪពុកនិងម្ដាយរបស់ខ្លួនឯងបង្កើតដោយគល់ឈើស្លាប់ទាំងពីរនាក់ទៅញាតិញោមចោលក្នុងព្រៃហ្នឹងហើយបរទេសត្រឡប់មកវិញនៅជាមួយភរិយាជាទីស្រឡាញ់របស់ខ្លួនរហូតពេលអស់អាយុកើតរងទុក្ខវេទនារាប់លានជាតិញាតិញោមទម្រាំបានឡើងមកកាន់ជាមនុស្សសន្សំបារមីហ្នឹងមិនងាយណាកើតកាលពីមុនការសន្សំបារមីដើម្បីបានជាអគ្គសាវកឆ្វេងហ្នឹងត្រូវទៅនរកទៅប្រែតអស់សល់សេះសល់កម្មហ្នឹងគ្រាន់តែគេកាប់ច្រាមហ្នឹងអស់រាប់ជាតិមកហើយអញ្ចឹងដែលតថាគតថាព្រះមហាមោគលាននេះសំគួរដល់កម្មដោយសារសំគួរដល់កម្មគួរនឹងគេកាប់ចិញ្ច្រាំអញ្ចឹងហើយព្រោះអីព្រោះព្រះមហាមោគលានកាលពីអតីតជាតិសម្លាប់មេដាបិតាខ្លួនឯងបង្កើតត្រូវទោសអនន្តរិយកម្មត្រូវជាប់តំណកម្មនឹងសេះសល់មកត្រូវគេកាប់ចិញ្ច្រាំអញ្ចឹងរាល់ជាតិស្ដាប់បានទេញាតិញោមហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលមានខ្លាំងពូកែយ៉ាងណាក៏ដោយមានមហិទ្ធិឫទ្ធិយ៉ាងណាក៏ដោយតែមិនអាចខ្លាំងលើកម្លាំងនៃកម្មបានឡើយអ្នកញាតិញោមកម្លាំងអ្វីមិនស្មើនឹងកម្លាំងកម្មឃើញទេក្រៀមក្រំអ្វីមិនស្មើនឹងប្រាស់ព្រាត់ត្រង់អ្វីមិនស្មើនឹងបន្ទាត់ផ្លាត់អ្វីមិនស្មើនឹងផ្លាត់សាសនាត្រង់ចំណុចថាកម្លាំងអ្វីមិនស្មើនឹងកម្លាំងកម្មព្រះមហាមោគលានមានកម្មខ្លាំងមែនមានឫទ្ធិខ្លាំងមែនញាតិញោមអាចហោះហើរបានតែមិនអាចឈ្នះកម្លាំងកម្មនឹងបានទេចឹងហើយបានព្រះដ៏មានវិភាកព្រះអង្គតែងតែត្រាស់ដាស់តឿនបរិស័ទទាំងអស់ថាអ្នកទាំងឡាយគប្បីមានសទ្ធាឲ្យជាប់ជឿកម្មជឿផលឲ្យច្បាស់លាស់ញាតិញោមស្ដាប់បានអត់ញោមមានកម្មមានផលនឹងជឿឲ្យច្បាស់លាស់ព្រោះអីកម្មនេះមានកម្លាំងខ្លាំងណាស់អាចឲ្យមនុស្សទៅជោតិកើតទីអាក្រក់បានក៏ដោយកម្លាំងកម្មអាចឲ្យមនុស្សទៅកើតឋានសួគ៌ដោយកម្លាំងកម្មអាចឲ្យមនុស្សកើតជាឯកឧត្តមអុកញ៉ាជំទាវក៏ដោយកម្លាំងកម្មឲ្យមនុស្សដើរសុំទានគេអត់ផ្ទះនៅអត់សំបែងនៅក៏ដោយសារកម្លាំងកម្មណាញាតិញោមបុណ្យគឺផលសជាញាតផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុក្ខឬសុខលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដោយខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើញោមព្រះមហាមោគលានហ្នឹងដោយសារលោកដាំកម្មមកសម្រាប់មេដាបិតាលោកកាលសម័យនោះបានសល់មករហូតដល់ជាតិចុងក្រោយត្រូវគេកាប់ច្រាមព្រះអង្គទ្រង់ត្រាស់ថានេះសំគួរដល់កម្មរបស់លោកហើយប៉ុន្តែមិនមែនមនុស្សទាំងឡាយដឹងតែព្រះមហាមោគលានសមោធានមកវិញទេណាញាតិញោមដឹងតែត្រូវគេកាប់សម្លាប់ហើយពេលនោះកន្លែងបូជាអធិធារបស់ព្រះមហាមោគលានព្រះដ៏មានវិភាឲ្យគេចាត់ចែងរើសព្រះធាតុរបស់ព្រះមហាមោគលានហើយកសាងព្រះស្ដូបមួយបញ្ចុះនៅត្រង់ចំណុចសុំទ្វានៃវត្តវេលវ័នញាតិញោមត្រង់ក្បែរខ្លោងទ្វារវត្តវេលវ័នហ្នឹងជាទីចេញទៅជាទីចូលមកបរិស័ទទាំងឡាយធ្វើជាទីគោរពសក្ការៈ ចំពោះអគ្គសាវកឆ្វេងដែលជាអ្នកកំពូលខាងរិទ្ធ ដែលព្រះដ៏មានវិភាកព្រះអង្គបញ្ចុះនៅសពនោះផ្ទាល់។ ព្រះមហាមោគលានបរិនិព្វាននៅក្នុងថ្ងៃ15រោចខែកដឹកណាញាតិញោម 15រោចខែកដឹក គឺបរិនិព្វានក្រោយព្រះសិរីបុត្រកន្លះខែ។ ព្រះសិរីបុត្របរិនិព្វានថ្ងៃពេញបរមីខែកដឹក ព្រះមហាមោគលានបរិនិព្វានថ្ងៃ15រោចខែកដឹកណាញាតិញោម លើសខ្វះគ្នាកន្លះខែមែនទេញោម? ហ្នឹងហើយ បរិនិព្វានមុនក្រោយគ្នាកន្លះខែ។ អញ្ចឹងការបរិនិព្វានរបស់លោកបន្សល់ទុកដល់ព្រះមហាក្សត្រ។ ញោមដឹងទេព្រះមហាក្សត្រយ៉ាងម៉េច? ព្រះមហាក្សត្រព្រះនាមអាជាតិតសត្រូវ ដឹងថាពិតជាឮតែពួកចោលកាប់សម្លាប់ក្នុងដែនមគធរដ្ឋគឺជាដែនរបស់ខ្លួន ដូច្នេះនឹងចេញរាជបញ្ជាឲ្យអាមាត្យទាំងឡាយ កងទ័ពទាំងឡាយ ដើរស៊ើបអង្កេតមើល តើចោលណាដែលមានមហិទ្ធិឫទ្ធិមកកាប់សម្លាប់ព្រះមហាមោគលាន ឲ្យតាមដានមើលណាញាតិញោម។ តាមដានទៅដល់កន្លែងទៀមស្រាមួយ ចោល500នាក់ទៅផឹកស្រានៅទីហ្នឹងញាតិញោម។ ពួកអាមាត្យពួកកងទ័ពតាមស៊ើបអង្កេត ស៊ើបអង្កេតចោលហ្នឹង ដឹងអាម៉េចទេញាតិញោម? គេផឹកស្រវឹងគេអួត អូយអាកំពូលរិទ្ធព្រះមហាមោគលានឥឡូវមានទៅរួចខ្លួនអី អញអ្នកកាប់ផ្ទាល់ដៃហ្មង គេថាអញ្ចឹង។ ចោលមួយថា ណែកុំថាណា មិនឯងអ្នកកាប់ទេ បើអត់យើងទេស្មានឯងកាប់បាន ដោយសារយើងអ្នកផ្ទះកភ្លៀងមុនណា។ មួយទៀតអី អត់ទេ ដោយសារយើងអ្នកទាត់មុនណា។ ដដើមគ្នាយកគេឈ្មោះញាតិញោម ថាខ្លួនឯងអ្នកសម្លាប់ហ៎ ដដើមគ្នា អត់ទេ បើកុំតែអញគ្មានសម្លាប់បានទេមោគលានហ្នឹង។ ម្នាក់នោះគេថា ហេអត់ទេ កុំតែអញអត់សម្លាប់បាន។ ជជែកគ្នាយូរវាឆ្លោះគ្នា ដែលឃើញអ្នកផឹកជជែកគ្នាឆ្លោះគ្នាញាតិញោម ញោមហ៎ ដែលឃើញញោមណា ផឹកដល់ពេលស្រវឹងជជែកទៅជជែកមកឆ្លោះគ្នាតែហ្មង។ ចឹងមិនមែនតែឥឡូវទេ សម័យព្រះឆ្លោះអញ្ចឹងដែរញាតិញោម សម្បឹងទៅវាឆ្លោះគ្នា ឆ្លោះអួតខ្លួនថាឯងត្រូវឯងអ្នកសម្លាប់ព្រះមហាមោគលាននោះក៏ដែរ អញអ្នកសម្លាប់មោគលាននោះដែរ អត់ទេ ខ្ញុំអ្នកសម្លាប់។ ពួកអាមាត្យកងទ័ពចាប់ទាំងអស់500នាក់ហ្នឹងញាតិញោម ចាប់ទៅទៅសួរចម្លើយ ព្រះរាជាលោកសួរចម្លើយថា អ្នកណាអ្នកសម្លាប់? ថាពួកខ្ញុំព្រះអង្គទាំងអស់ហ្នឹងអ្នកសម្លាប់។ ចុះអ្នកណាអ្នកបញ្ជា? ថាពួកអន្តរថៃបួសអាក្រាតព្រះអង្គអ្នកបញ្ជាខ្ញុំព្រះអង្គដើម្បីសម្លាប់។ ចាប់500នាក់ហើយ ចាប់ពួកអាក្រាត500នាក់ ជីកដីញាតិញោម ជីកដីកប់ត្រឹមកត្មងញាតិញោម។ រាជាបញ្ជាឲ្យកងទ័ពទាំងអស់ហ្នឹងជីកដី ហើយកប់ចោល500នាក់ កប់ពួកអាក្រាត500នាក់ហ្នឹង កប់ត្រឹមកក កប់ត្រឹមកក ហើយយកចំបើងយកមកដាក់លើក្បាលដុតត្មងញាតិញោម ដុតខ្ទេចហ្នឹងញាតិញោម ដុតហើយឆេះមិនតាន់អស់ ឲ្យគេយកនាងកយករនាស់ព្យួរលើក្បាលនឹងទៀតញាតិញោម។ មើលវេទនាញោមណា ហ្នឹងហើយ ធ្វើបាបព្រះអរិយបុគ្គលញាតិញោម សម្លាប់ព្រះអរហន្តហើយទទួលទោសតន់ហន់។ អញ្ចឹងទៅគេដុតហើយ គេកប់ត្រឹមក្បាលហើយគេព្យួរ គេរស់នឹងកលរស់រនាស់លើនឹងទៀត រងទុកយ៉ាងលំបាករហូតដល់ខ្សែជីវិតណាញាតិញោម។ បរិស័ទទាំងឡាយឮតំណឹងដឹងថាព្រះមហាមោគលានបរិនិព្វានដូច្នេះ ខ្លះយំសោក ខ្លះសោកស្ដាយ ខ្លះទៀតក៏បាននៅសេចក្តីកោតសរសើរចំពោះព្រះមហាមោគលាន។ សំបីតែព្រះដ៏មានវិភាកក៏ព្រះអង្គសរសើរព្រះមហាមោគលានជាអគ្គសាវកឆ្វេង ដែលកំពូលផ្នែកខាងសម្បូរដោយរិទ្ធនេះដែរ។ នេះក្នុងប្រវត្តិអសីតិមហាសាវក ព្រះមហាមោគលាននៅលេខរៀងទី3ណាញាតិញោម។ លេខរៀងទី1គឺអញ្ញាកោដញ្ញៈ លេខរៀងទី2គឺព្រះសិរីបុត្រ ហើយលេខរៀងទី3គឺព្រះមហាមោគលាន ក្នុងប្រវត្តិអសីតិមហាសាវកទាំង80ព្រះអង្គ ក្នុងប្រវត្តិព្រះមហាមោគលានលេខរៀងទី3ណាញាតិញោមណា។ សូមអនុមោទនាបានហើយញាតិញោម ច្រើនម៉ោងហើយ ចប់ហើយណា ឈឺកហើយនៅស្អែកទេសទៀត។ ដូច្នេះសម្ដែងអំពីប្រវត្តិរបស់ព្រះមហាមោគលានដែលជាអគ្គសាវកស្ដាំ គួរជាទីជ្រះថ្លា ជាទីរីករាយ និងគួរជាទីតាំងចិត្តដោយសេចក្តីជ្រះថ្លា យកនៅចំណែកនៃសេចក្តីល្អនិងគុណតម្លៃ ជាពិសេសគឺការញ៉ាំងសត្វឲ្យរួចចាស់អំពីមិច្ឆាទិដ្ឋិ ការញ៉ាំងសត្វទាំងឡាយឃើញថានរកឃើញសួគ៌ ក៏ដោយកម្លាំងនៃរិទ្ធរបស់ព្រះមហាមោគលានដែរ។ ការសម្ដែងធម៌ សំកាលវេលានឹងបញ្ចប់មុនបញ្ចប់សូមអធិស្ឋានអំពីបតីទឹកចិត្តប្រគុណចាស់ញោមញាតទាំងអស់គ្នាដែលបានស្ដាប់ធម៌នៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានចំណែកនៃបុណ្យនៃកុសលទាំងអស់គ្នាអញ្ចឹងសូមបញ្ចប់ប៉ុណ្ណេះសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនានៅចំណែកនៃបុណ្យនេះបានអានិសង្សព្រមគ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាធម្មទានគ្រប់គ្នាអនុមោទនា។